đi kiếm bán đấy mình không cho lo mình bán này cũ ở con trà này phim trong bạch thọ đá tha hưởng to bò ní nắm bắt lọp vậy mà đòn hói cái pra sầm lập tại cái ca sầm mảnh thọ mặt đá mình ai pra từ cái ca một ca tê tra trong giặt tịch ca nhà hưởng cái ca một ca cho ưu tiên hơn mạnh chứ taกระทรวงปัญจกรรมพญามอกระทรวงមុខងារសាធារណៈសូមតតិកាលើការតែងតាំងប្រកាសតែងតាំងលិខិតនេះស្រាប់តែឲ្យតបអគ្គរដ្ឋបាលអាញ្ញថោសញ្ញេមកជំគ្រប់គុំគ្រប់ជនឧបនាយករដ្ឋមន្ត្រីសុំអត់បានទេកិច្ចការអញ្ចឹងអត់មានទៅដល់តបទេបើរដ្ឋមន្ត្រីទៅឧបនាយករដ្ឋមន្ត្រីយ៉ាងហោចណាស់ក៏ត្រូវរដ្ឋមន្ត្រីដែរមិនអាចទៅដល់តបអគ្គនាយកទេណាឬក៏គាត់ថាជាម្បានតែឥឡូវរដ្ឋមន្ត្រីអត់នៅយូរហើយកិច្ចការនេះបន្តយ៉ាងខាត់ណាស់ក៏ចូលដែរតែមិនអាចតបបានទេតបផ្ញើចេញទៅក្រៅក្រសួងស្ថាប័នហើយជាពិសេសទៅក្រសួងគេធំទៀតនោះរឹតតែមិនអាចទៅទៀតអញ្ចឹងមិញនេះយើងបានក្តាប់បាន2ចំណុចហើយខ្ញុំបានបញ្ជាក់ហើយថាក្នុងនាមជាអ្នកការជាអ្នកតាក់តែលិខិតរដ្ឋបាលដើម្បីឲ្យការតាក់តែលិខិតមួយមានលក្ខណៈគ្រប់ជ្រុងជ្រោយអ្នកតាក់តែលិខិតត្រូវក្តាប់ឲ្យបាននៅ3ចំណុចសំខាន់ទី1គឺប្រភេទលិខិតទី2គឺទម្រង់លិខិតនិងទី3គឺតួនាទីនិងឋានៈរបស់បេសកនិងគមជនអញ្ចឹងចំណុចទី2មិញនេះយើងបានរៀនហោហែមកហើយដែលភ្ជាប់ជាមួយចំណុចទី3នេះគឺតួនាទីនិងឋានៈរបស់អ្នកផ្ញើនិងអ្នកទទួលនេះឯងដើម្បីដឹងឋានៈអ្នកទទួលគឺថាតែគេមើលលើអីទៅមើលលើតំណែងរបស់គាត់គេអត់មើលទៅលើក្របខ័ណ្ឌរបស់គាត់ទេទៅលើតំណែងគេសម្ដៅគេកំណត់ថាជាមន្ត្រីជាន់ខ្ពស់គឺសម្ដៅទៅលើប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលប្រមុខព្រឹទ្ធសភារដ្ឋសភាឧបនាយករដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការមន្ត្រីថ្នាក់កណ្ដាលអគ្គលេខាធិការអគ្គនាយករហូតដល់ប្រធាននាយកដ្ឋានមន្ត្រីថ្នាក់ក្រោមចាប់ពីអនុប្រធាននាយកដ្ឋានចុះមកតាមលំដាប់លំដោយអញ្ចឹងនិយាយឲ្យខ្លីទៅគេមើលលើតំណែងសួរថាចុះបើតំណែងនៅក្នុងវិស័យខុសគ្នាយើងធ្វើមិនដឹងថាគាត់នឹងlevel ណាកម្រិតណាឬក៏ egality ជាមួយអីអញ្ចឹងយើងដេញទៅទៀតទៅរកមើលលិខិតបទដ្ឋានតែងតាំងខ្ញុំឧទាហរណ៍ថាប្រធានសាលាដំបងខេត្តសាលាដំបងខេត្តហើយនឹងប្រធានមន្ទីរព្រោះថាពីរហ្នឹងមួយនៅវិស័យតុលាការមួយនៅវិស័យរដ្ឋបាលព្រោះមិនដឹងថាមួយណាធំជាងអញ្ចឹងយើងទៅមើលតើប្រធានសាលាដំបងខេត្តតែងតាំងដោយអីតែងតាំងដោយអនុក្រឹត្យប្រធានមន្ទីរឥឡូវនេះតែងតាំងដោយអនុក្រឹត្យអញ្ចឹងមានន័យថា level គាត់ប៉ុនគ្នាអញ្ចឹងពាក្យគួរសមរបស់យើងប្រើព្រោះយើងប្រើទៅតាមហ្នឹងអភិបាលខេត្តអគ្គនាយកយើងដឹងហើយ level ប៉ុនគ្នាតែងតាំងដោយបរិយាកាសដូចគ្នាអញ្ចឹងយើងមើលតួនាទីឋានៈរបស់បេសកនិងគមជនទៅតាមតំណែងរបស់គាត់ហើយបើតំណែងហ្នឹងដែលយើងអត់ដឹងថាកម្រិតណាគឺយើងទៅមើលលិខិតបទដ្ឋានតែងតាំងដោយអីជាបរិយាកាសជាអនុក្រឹត្យឬក៏ជាប្រកាសឬក៏ដីកាពាក្យគួរសមអញ្ចឹងអានេះក៏ខ្ញុំនិយាយហោហែពីដើមមកដែរពាក្យគួរសមនេះវាប្រែប្រួលទៅតាមឋានៈអ្នកផ្ញើអ្នកទទួលកន្លែងនេះគ្រាន់តែចង់ specific ថែមបន្តិចទៀតទេ